អាដាមលោកជំទាវជម្រាបសួរអូនអូនទាំងអស់គ្នាជាពិសេសប្រមាណបងអូនដែលកំពុងតាមដានទស្សនាខ្ញុំចង់ទទួលបាទសុខសប្បាយទេអូស្រុកគ្នាកាពូនៅរៀនចឹងដែរតាហើយកណ្ដឹងសុខចិត្តខ្លាំងអូនណាហើយទៅវិញខំរៀនអត់ថ្ងៃនេះពូពិបាកចិត្តរឿងមួយប្រពន្ធពូខ្ញុំហ្នឹងគាត់ជក់បរិយពូប្រាប់ថាឈប់ជក់ទៅតកណាគាត់ជក់ឪពុកម្ដាយជក់បរិយហូបបរិយហ្នឹងមិនប៉ះពាល់ដល់សុខភាពគាត់ទេណាប៉ះពាល់ដល់អូនអូនតូចតូចដែលគាត់ឈរចិត្តគាត់ឈរចិត្តអត់ដឹងអីសោះយើងចាស់ចាស់បឺតបរិយទៅវាហុយផ្សែងទៅលើក្មេងក្មេងស្រោបរាល់ថ្ងៃម៉ែឪហូបកូននៅក្បែរហ្នឹងស្រោបផ្សែងបរិយម៉ែឪរាល់ថ្ងៃខ្ញុំនិយាយគាត់អត់ស្ដាប់តែលើជំើមកហុយតកូននោះទៀតមើលឯងមែនខ្ញុំសុំអង្វរឯងមែនតើឯងមានអាណិតកូនអីកូនពងពេញរៀនពងពេញសោតគ្នាត្រូវរស់នៅជាមួយឯងស្រោបផ្សែងបរិយឯងរាល់ថ្ងៃឥឡូវហ្នឹងហ៎ឯងដឹងហើយថាបរិយជក់អត់មានអីទេបបេមាត់ឡើងខ្មៅខូចធ្មេញខូចសុខភាពប្រិនតឡើមមានប្រយោជន៍អីឲ្យសួរឯងហើយជីពិសេសកូនយើងនេះវាឆ្លងដោយសារតែឯងរាល់ថ្ងៃនេះហ៎មិននិយាយឯងទៅឌឺខ្ញុំអញ្ចឹងនិយាយបានទេអូនអូនហើយបងប្អូនហើយញៀនហើយចង់សូមផ្ដាំប្អូនប្អូនតូចតូចណាប្អូនណាបរិយនេះមួយគ្រឿងញៀននេះពីរមិនបាច់ចង់ស្គាល់មិនបាច់ចង់សាកមិនបាច់សាកមិនបាច់ស្គាល់និយាយរួមគ្រឿងញៀនគួរតែស្អប់តែម្ដងឥឡូវឯងជប់ជក់បានអត់គេទៅវាអត់ហើយប្រឹងណាឥឡូវថ្ងៃនេះសូមជួយជំរឿងបាត់ប្រពន្ធជក់បរិយផ្ញើជូនទៅបងបងមើលទៅយើសូមភ្លេងបាត់ប្រពន្ធជក់បរិយមួយហើយមកឯងអេឯងហើយកណ្ដាឯងឈប់ជក់មើលឌឺយើងទៀតសំបោអ្នកណាខ្លះមានប្រពន្ធចេះជុងបរិយអ្នកណាខ្លះមានប្រពន្ធចេះជុងបរិយអ្នកណាខ្លះមានប្រពន្ធចេះជុងបរិយឬមានតែខ្ញុំនៅក្នុងលោកីប្រពន្ធជក់បរិយផ្សែងហុយពេញមេឃសំទុកមកអត់វាខ្យល់លងងៀប្រឹងបើញាប់ស្អេងគេបាត់ទុយបរិយជេបរិយវល់លងៀបើភ្នែកអត់ជួមុងជូអ្នកណាខ្លះប្រពន្ធដូចខ្ញុំប្រាំងអើយប្រៃជក់មិនអស់ញាត់ដុំក្នុងខ្នើយយកឡើងដេកកើយដូចដេកកើយលូធំខ្លាំងចង់ស្លាប់មួយថ្ងៃបីកញ្ចប់ទើបអារម្មណ៍ធូរបងថាតិចតួតអូនអាងស្គកស៊ូមិនគិតគូដល់ទ្រូងប្តីអោបន្ទោអើយអពតខាងជក់ខ្លាំងជាងប្រុសយកប្រពន្ធខំក្នុងផ្ទាំងផ្សាយហួសនេះស្អីអើយតែបានជុងបានស្រុផិតសុកចិត្តលែងប្តីកូនយំឡែឡែម៉ែនៅធ្វើឲ្យអង្គុយសំឡងទៅប្រៃអោប្រពន្ធអើយអ្នកណាខ្លះមានប្រពន្ធដូចខ្ញុំទៅប្រពន្ធឆ្លាតស្អាតចាប់បាត់អីលើប្រពេមកខ្មៅមើលមិនយល់ឡើយបងអង្វរអូនអាណិតកូនល្មមឈប់យំហើយបើអាចអត់បានបងសង់កទៀនឲ្យដាក់កម្មវិធីបុណ្យប្រពន្ធផ្ដាច់ប្រៃជាងប្រុសយកប្រពន្ធខំក្នុងផ្ទាំងផ្សែងហួសនេះស្អីអើយតែបានជុងបានស្រុបផិតសុកចិត្តលែងប្តីកូនយំឡែឡែម៉ែនៅធ្វើឲ្យអង្គុយសំឡងទៅប្រៃអោប្រពន្ធអើយអ្នកណាខ្លះមានប្រពន្ធដូចខ្ញុំទៅប្រពន្ធឆ្លាតស្អាតចាប់បាត់អីលើប្រពេមកខ្មៅមើលមិនយល់ឡើយបងអង្វរអូ
ូនអាណិតកូនល្មមឈប់យងហើយបើអាចអត់បានបងសង្កទានឲ្យដាក់កម្មវិធីបុណ្យប្រពន្ធផ្ដាច់ប្រិយអីអត់ស្អុយទេអីជំរាបសួរបាទអូពុកពុកខ្ញុំញោមហើយខ្ញុំចិត្តគាត់គាត់ធ្វើគាត់ធំខ្លួនបរិយលើគាត់តាលយើងហ្នឹងស្អុយអស់ទោះជួបបរិយទៀតមិនទៅឥឡូវធៀបពិតចេះជួបបរិយមែនអត់មានបរិយសុំម្ដងបងអត់ទេឲ្យតែកេះមកបងខ្ញុំថាឲ្យគាត់កថាងជក់ខូចសុខភាពខ្ញុំគាត់គិតថាគាត់ហូបហ្នឹងប៉ះបាត់ដល់សុខភាពកូនគាត់យល់ចិត្តខ្ញុំញ៉ាំណិតកូនគ្នាដឹងអីគ្នារងគ្រោះដោយសារយើងអ្នកជក់នេះសុំបរិយម្ដងអត់មានផងមានក្បាលមីក្រូមានម្ដងអូសុំបរិយម្ដងអេរតនៈមានម្ដងជក់លើជក់លើជក់លើសុំលោកសិដ្ឋាលោកសិដ្ឋាក៏មានដែរម្ដងញ៉ងជក់លើមែនចាតែកេះមិញនៅណាចុំជក់លើទៀតហើយដាក់ជកេះសុំជក់បរិយមកសុំតែកេះបាទអរគុណច្រើនបាទតាមប៉ុន្តែមិនថាម៉េចទេឲ្យតាលោកពាក់មីងចាញ់ថតបាត់នឹងម្ដងម្ដងនាងខ្ញុំពីដើមឥឡូវសួតនៅសោះប៉ានេះកុំចេះតែកវត្តយុទ្ធនាការបងអូនទាំងពីរគឺសំខាន់ណាស់ខ្ញុំញាប់ណាស់ថាខ្ចប់យកទៅវិញទៅជក់ទៀតឱកាសពិសេសនេះមានពាក្យពេចន៍អីនិយាយជូនដល់ក្មួយក្មួយយើងកូនកូនយើងបាទជាដំបូងខ្ញុំបាទអរគុណខ្លាំងមែនទែនដល់អ្នកញាគិតមេញអ្នកញាគិតខៀងនៃលោកបាទដូចផ្ដើមកំណត់បង្កើតកម្មវិធីយុទ្ធនាការកបបនៃក្តីសង្ឃឹមនេះឡើងហើយបានបងប្អូនខ្មែរខ្ញុំសប្បាយចិត្តមែនទេដែលយើងខ្ញុំទាំងអស់គ្នាដើរចុះតាមបណ្ដាខេត្តទេបងទោះបី100ក្តី500ក្តី10000 20000 100000 200000គាត់សប្បាយស័ក្តិស្រាំចូលរួមជាមួយយើងហើយសប្បាយទីក៏ឃើញបងប្អូនបានមកអញ្ចឹងបាទនឹកឃើញកាខ្ញុំនៅរៀនណាបើសិនជាបានអសប្រោះធនណាឲ្យខ្ញុំមកមិនថាតិចតួចយ៉ាងណាក៏ជំរុញទឹកចិត្តឲ្យខ្ញុំប្រឹងប្រែងរៀនដែរអូនឹងខ្ញុំអរប៉ុណ្ណាទេកាលហ្នឹងបាទអរគុណចានមានអីមានតែប៉ុណ្្នឹងទេបាទសូមអរគុណបាទសិញងនិយាយបញ្ជាក់តិចអត់បានទេអត់ហ៊ាននិយាយខ្លាចធំបរិយបងគ្រាន់តែថាចង់អរគុណដល់ពុកម៉ែបងប្អូនដែលបាននិយាយអស់យើងខ្ញុំចង់ទៅទិញនំទិញទឹកទិញអីនេះខ្លាចគេថាយើងយកលុយអូចាគេថាអត់ទេនាងខ្ញុំសប្បាយចិត្តព្រោះតែកាលពីចុះទៅរែងគេពីពួកគាត់នៅតាមបណ្ដាខេត្តនោះគឺគាត់ឲ្យទាំងសុវ័យចិត្តរីរាយទោះបី 100% ក៏ដោយឲ្យមកហូបអត់ហ៊ានទិញទេខ្លាចគេថាយកលុយអំណោយបោះបាទអត់ទេអត់ទេបងខ្ញុំអ្នកចុះផ្ទាល់ហើយគឺថាទៅវិញលុយថាវិការបាទដែលបងប្អូនបានចូលរួមមកគឺប្រមូលទិញសម្ភារៈសិក្សាជូនកម្មាទាំងអស់រាល់ការហូបចុករាល់ការសាក់នៅគឺបន្ទុករបស់ CTN ទេបាទអត់ប៉ះពាល់ថាវិការបងប្អូនទេបាទសូមអរគុណបាទអរគុណសូមសំលេងអរគុណចាពេលនេះយើងជួបគ្នានៅក្នុងវគ្គក្រោយបន្តទៀតចាអរគុណ